លោកតានិយាយអញ្ចឹងអត់ខ្លាចថៃវាស្ដាប់លឺហើយវាខឹង អូអានឹងដូចជាវាថាវាមិនដេញយើងទេយើងត្រូវដេញវា អូអត់ខ្លាចវាស្ដាប់លឺហើយវាខឹងវាប្រើអាប អូ មក ប្រើចុះហើយប្រើប៉ិនពីងមកចុះនិមិត្តឃើញទៅបិណ្ឌឃើញហើយឲ្យថាប៉ិនពីង បាទ ក្នុងថ្ងៃគ្មានប៉ិនពីងទេប្រាប់ឲ្យលេងមកឲ្យលេងមកហឹម គ្រូធំធំមកដើម្បីកាប់ឯង អូគ្រូ តែអត់ហ៊ានទាំងអស់ ហឹមគ្រូណាគេហ៊ានទេ ប៉ុន្តែហនុមានអត់ គ្រូមានគ្រូណាគេហ៊ានបាទ អត់ខ្លាចទេហើយ គ្រូចឹង អត់ខ្លាចទេដែលរំដោះបានមកព្រាយវិសាយវានៅតាមដើមឈើនឹងពោនោះគ្មានអាណាហ៊ានកាប់ទេដើមនំពិលអីនៅក្បែរកុដលោកនោះគ្មានអាណាហ៊ានកាប់ទេខ្ញុំកាប់ខ្ទេចពីក្រោមមកហ៊ូហ៊ូឆ្លើយឡើងដូចអាយៈតាកាន់ចឹង អូ មានកអើយ យោ ថាណែបងហនុមានគេមករੂបងឲ្យជួយ បាទ ជួយវិញចំណាក់ការខាងមុខនឹងគ្រាមសាសនានឹងមានហើយ បាទ ហើយមិនអីទេចាំពេលដល់ដំណាក់កាលយើងនឹងជួយអ្នកហើយណូអញ្ចឹងបងគេនេះគេជួយហើយញឹមតែតក់គេថាអញ្ចឹងណា បាទតួអង្គនៃហនុមាននឹងគឺជាមេតបមួយ មេ ចិត្តស្មោះ តបនឹង ចិត្តស្មោះ គឺចុះពីពរាមមកគឺហនុមាននឹងឯងហើយការពារទឹកដីការពារអ្វីទៅលើខាងក្រោមក៏ដោយខាងលើក៏ដោយគឺមានតែហនុមានឯងព្រះអង្គនៅតែមួយកន្លែងទេគង់នៅតែមួយកន្លែងទេ អញ្ចឹងហនុមាននឹងកូនចៅព្រាម បាទនេះបំរើព្រាមសេនា អញ្ចឹងអូសេនា មក អញ្ចឹងសេនានឹងគឺគោរពតាមបទបញ្ជា បទបញ្ជារបស់ព្រះអង្គ ព្រះរាម ឲ្យលេចលេចឲ្យកើតកើតឲ្យទៅលើទៅលើហើយ អត់ដែលហ៊ានប្រឆាំងមួយព្រះរាមទេ មិនមិនប្រឈានទេ ហេតុ យើង ហនុមានមិនមានយុទ្ធសិលខ្លាំងហី ហឹមទៅធ្វើយ៉ាងម៉េចក៏បានដែរ ចុះមានន័យថាលើកភ្នំនឹងគឺមានមែន ភ្នំមានមានមែនបាទភ្នំមានមែន ចុះបើយុទ្ធសាស្ត្រខ្លាំងម្លឹងអី បាទ វិជាគុណខ្លាំងម្លឹងចេះសិលអីខ្លាំងអញ្ចឹងមិនក៏ខ្លាចព្រាមហី ហឹមអាយើងមិនខ្លាចឪពុកយើងក៏មិនអូដល់អាកូនមិនខ្លាចឪពុកចប់ហើយដល់ណែ អូ អាននមិនខ្លាចប្រពន្ធចប់ហើយទីហោយ៉ាងចុះ សេនា បាទ សេនាខ្លាំងយ៉ាងណាក៏ដោយត្រូវតែគោរពមេ ត្រូវតែគ្រប់មេ អូ មិនគ្រប់មេមិន អញ្ចឹងត្រូវតែគោរពបទបញ្ជា បាទកិន ទោះបាទទោះតែបើកូនទាហាននឹងច្បាំងខ្លាំងអីខ្លាំងក៏ដោយ បាទ ដាច់ខ្លាចត្រូវតែគោរពមេ បាទត្រូវតែ អញ្ចឹង គ្រប់មេ ដូចដូចតួអង្គហនុមានត្រូវគោរពព្រះរាម រៀម អញ្ចឹងអញ្ចឹងហនុមានអត់ដែលខឹងមួយព្រះរាមទេ អត់ទេមិនខឹងអីទេពីណាមិនខឹងទេមិនខឹងទេ មិនដែលខឹងមិនដែលអត់ចិត្តទេ មិនខឹងទេគាត់តែថាព្រះអង្គទូបអីព្រះអង្គអើមិនស្វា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 មកចិត្តមកខឹងមកខឹងវាទៅហើយសត្វស្វានោះ ឥឡូវនិយាយ បាទ ដោយសារអំណាចបុណ្យរបស់តាហនុមានអញ្ចឹងណា បាទ ប៉ុន្តែមើលលោកតាជួបគ្រោះថ្នាក់ប្រមាណដងហើយ ហឹមនិយាយពីរឿងប្រាសាទនេះដួលណែដើមពោវិញម្ដងមួយផុកចូលក្នុងថ្មផ្លុកទប់ថ្មយកដៃទប់ថ្មយកអាដើមពោវាមកពីក្រោយមកពីក្រោយមកអាខ្ញុំវិញចូលក្នុងថ្មផ្លុកដៃមកនៅលើថ្មហ្នឹងដាច់ដៃជាពីរ ត្រូវធ្ងន់លោកតានោះ ដាច់មិនធ្ងន់ប៉ុន្មានទេប៉ុនដើមឈើប៉ុនប៉ុនប៉ុនពីង ហឹមដើមជឿប៉ិនពីងហើយមិនធ្ងន់ទៀត ប៉ុនពីងមិនធ្ងន់ទេ ដាច់ចែកអឹង អាយយ តែចែកអឹងកូនអាកូននោះសំថ្ងៃវាទៅនៅកំណត់ហើយ អូលោក វាយកកតែងពោះគោហ្នឹង បាទ ហើយតែពោះគោយកមករុំរុំទៅពេទ្យទៅពេទ្យស្រុកពេទ្យស្រុកអើកាលនេះកូនទៅពេទ្យណែធំហ៎ទៅនៅពេទ្យធំហ៎ បាទ អាទៅដល់ពេទ្យធំប្រហែលម៉ោង8 9 10បកោបកែវគេមកហ្មងអីវទីខ្មែរយើងនរណាក៏គេមកដែរនរណាក៏គេមកដែរ ចុងប្រៀបបីដូចជាអ្នកប្រជាជនខ្មែរយើងប្រៀប បាទ បីដូចជាអ្នកមានបុណ្យអញ្ចឹង มันមានបុណ្យមិន បាទ បើបើឪពុកម្ដាយឪពុកមានបុណ្យហើយស្ដេចក៏បុណ្យណែហនុមានក៏បុណ្យទេវតាក៏បុណ្យហើយទេវតាក៏គេជួយដែរណែលុយកាក់ក្នុងប្រទេសទាំងខាងលើខាងលើប្រទេសហ្នឹងក៏មានដែរ ញីដល់តែមើលដឹងយ៉ាងទៅទូបង្គំអូសប្បាយចិត្តណាស់ សំថ្ងៃចាស់មែនប៉ុន្តែសប្បាយចិត្តបើ ចេះរួបរวมគ្នា ចេះបាទ សាមគ្គីគ្នា តាមគីគ្នាបាទ ហើយចេះជួយបងប្អូនដែលជាអ្នកសត់ខ្សោយ បាទ បាទ អូអានឹងឃើញពិតហើយ អូ ឃើញដូចនិមិត្តហើយនឹងបិណ្ឌហើយនឹងមើលឃើញមើលឃើញនឹងភ្នែកភ្នែកយូរកាលយូរព្រះអង្គលោកប្រាប់ថាភ្នែកទឹកមាត់ក៏ទឹកដែរ ចា ហើយឲ្យរឿងបច្ច័យនោះប្រជារាស្ត្រដែលទូបង្គំនឹងបានសម្រេចមិនកាន់ធ្វើតិចចុះកាន់តែថាតិចចុះគឺថាព្រះអង្គលោកថាមិនថាព្រះអង្គទេអានេះដុសខ្លួនឯងហ្មងថា1000ដូផ្លេតឲ្យ1000ដូក្នុងមួយប្រទេសកម្ពុជាឲ្យតែជាតិជនជាតិខ្មែរនៅក្នុងប្រទេសក្រៅប្រទេសទាំងអស់ បាទ 1000ដូ បាទ ហើយលុយនឹងទូបង្គំដល់កាន់តែប៉ុណ្្នឹងលុយធ្លាក់ពីឋានលើមកទេវតាគេតម្លាក់ឲ្យជួយទូបង្គំហានមាន បាទ សូមឲ្យចែកប្រជារាស្ត្ររបស់ព្រះអង្គពួកអីបរិមគឺសេនានឹងគឺហនុមានហ្នឹងឯងទៅចោលវិញកើត មានតបធំ មកស្ដេចហើយហនុមាននឹងបរិម ដៃនេះគឺដឹងថាដាច់ហើយ ដាច់ហើយដាច់ហើយ ហើយធ្វើធ្វើអីបានខ្លះដៃម្រាមនឹងធ្វើ បាទ ធ្វើអី កាន់តែដាក់លេវអាវកាន់តែព្រាហូបបានកាន់តែព្រាអញ្ចឹងហូបបាន អត់ដល់ពេលយើងពេលលោកតាពីមុនលោកតាហូបពិសាប្រើប្រាស់អីដៃស្ដាំនឹងឯង ដៃស្ដាំហ្នឹងដែរប៉ុន្តែអាដៃស្ដាំគូអាដៃឆ្វេងគូស្គងទេអាដៃនេះបានជួយគ្នា អូ គេគៀបអាចព្រានឹងទៅជោគដាក់ជោគដាក់យក ចឹងមានន័យថាលព្រាគៀបបាន គៀបគៀបបាទគៀបបានណា អូ បាទ មានមាន គៀបបានណា មានមើលគៀបដៃខ្ញុំមើលមានកម្លាំង អឺគៀប អូ ទៅ អញ្ចឹង គៀបបានណា មកមកចាប់លព្រាហូប បានជាព្រាបាន ចៅនេះតែអញ្ចឹងឯងចៅនេះនេះអូបោសម្អាតរាំងប្រសូតរហូត បាទបាទបង នេះហៅរាំងប្រសូតណា តាមប្រសូតនោះ ព្រះអង្គព្រះអង្គ ប្រសូតព្រះអង្គត្រាស់ដឹងព្រះអង្គប្រែនិព្វាន អូអញ្ចឹងយើង មិនមែនមិនមែនណែណែនិព្វាននៅតាមស្ថាគារទេ អញ្ចឹងហៅថារាំង រាំងនេះប្រសូត រាំងប្រសូតក៏បានរាំងត្រាស់ដឹងក៏បាន រងនឹងហើយ រាំងបរិ ប្រែនិព្វាន អូទាំង3 នេះទាំង3មក ព្រះសម្មាសម្ពុទ្ធបរមគ្រូណា គូដូចយើង ហឹម ហើយឯងនឹងងាប់តាមស្ថាគារតាមផ្ទះ ហើយរៀបចំស្អាតបោសភ្លឹងភ្លឹងអញ្ចឹងតែរាល់ថ្ងៃអញ្ចឹងទៅ រាល់ថ្ងៃរាល់ថ្ងៃ អឺ មួយថ្ងៃពីរដង បាទ លោកតា ទៅតាណាទៅលើទៅកណោះម្ដងឯងកណោះដើរទៅកណោះរ៉េៗទៅដល់ ទៅ បាទ ទៅណាក៏ទៅបានដែរ អឺមានបងម្នាក់គាត់ថាគាត់ជា fan លោកតាគាត់ចូលចិត្តស្ដាប់លោកតាគាត់ចូលចិត្តស្ដាប់លោកតាមានប្រសាសន៍និយាយស្ដីលើកឡើងអីចឹងណា បាទ គាត់ថាគ្រប់វីដេអូទាំងអស់ អឺ ឲ្យតែខ្ញុំចេញទៅគឺគាត់ស្ដាប់ទាំងអស់លោកតាគឺអត់ចន្លោះបណ្ដោយហើយដល់ពេលអញ្ចឹងទៅគាត់ មុនណាយកពីបាន បាទហើយគាត់ថាគាត់ថាចាំចូលឆ្នាំប៉ុន្តែចាំចូលឆ្នាំខ្លាចយូរដល់ពេលខ្លាចយូរគាត់អត់ទេគាត់គាត់ថាចូលឆ្នាំយូរពេក មានប្រុសម្នាក់គេគេមកជួបខ្ញុំពីរដងហ្នឹង ដល់ពេលយូរពេកទៅគាត់ក៏ថាឥឡូវបងអថានជួយយកថវិកានឹងរបស់បងនឹងទៅជូនលោកតាបន្តិចទៅថវិកាគាត់ហ្នឹងគាត់ផ្ញើមកទុកសម្រាប់ជូនលោកតា បាទ ហើយខ្ញុំគាត់ឲ្យចាក់សាំងហ្នឹងចំនួន10រៀលដែរ បាទ អញ្ចឹងណា ហ្នឹងហើយម៉ែវានៅអាមេរិកហើយមើលឲ្យលោកថាក្រនជាហើយនេះនេះឈឺនៅអាមេរិកកាលណានេះគេមកធ្វើបុណ្យគេហៅហានបានទៅធ្វើបុណ្យជាមួយគេហើយ អូម៉ែនៅដល់អាមេរិក លោកមករួចអង្គបានគេជិះឡានគេដើរលេងធ្វើបុណ្យទៀតគេទៅ អូអំណាចបុណ្យតាហនុមានឃើញទេសម្អាតកលែងរៀងប្រសូតរៀងត្រាស់ដឹងរៀងបរិណិព្វានគឺអញ្ចឹងណា បាទ តោះទៅនោះ ទៅដើមពេលនោះ យើងធ្វើតាមនេះលេងលេងទៅតោះនេះនាំលោកតាឆ្វែលប្រាសាទតិចមើលកុំសម្អាតទីតាំងតបរិវេណកន្លែងនេះកន្លែងនេះពីដើមបងប្អូនគាត់សម្អាតប៉ុនគាត់រាល់ថ្ងៃហើយដើមទាំងពីរនេះគឺគឺសម្អាតតែមួយបាន3ធំធំណា បាទបាទបាទ ហ្នឹងហើយទី1រាំងប្រសូត បាទ ទី2ហើយត្រាស់ដឹង ហ្នឹង ហើយទី3ហើយនឹងបរិណិព្ រិនព្រាន បរិណិព្វានតាមមួយដើមបាន3ណា បាទ គាត់ថាគាត់ចូលចិត្តស្ដាប់លោកតាណាដល់ពេលអញ្ចឹងទៅគាត់ថាខ្លាចខ្លាចដល់ពេលចូលឆ្នាំគាត់ថាចូលឆ្នាំគាត់មកណាលោកតា បាទ ចូលឆ្នាំមកប៉ុន្តែដល់ពេលគាត់ថាចូលឆ្នាំក្រែងយូរពេក ពេល បាទខ្លាចយូរពេកដល់ពេលអញ្ចឹងទៅគាត់ក៏ផ្ញើថវិកាហ្នឹងតាមរយៈខ្ញុំ បាទ យកមកទុកសម្រាប់ជូនលោកតា អូ បាទ មានគេជាមានវិធាបន្តបន្ត បាទ ទុកណៃថ្ម ហើយថ្ងៃតោះហើយថ្ងៃណាខាងអាមេរិកគេមកនេះហ៎គេមកមកអញ្ជើញ ភ្លេចហី មកមកអញ្ជើញលោកតាទៅបនណាបន បនបនលោកបរុអង្គ អូ បានទៅលេងបនគេ បាទ អឺ ហើយហើយដល់ពេលអញ្ចឹងទៅចេះតែបោះជូតរហូតហើយចេះតែបោះជូតរហូត ហ៊ីអឺ មិនមកលោកតាដែលមកដល់ខាងនេះទេកាន់កាន់តែខាងនោះហើយ បាទ អត់ដែលមកដល់សម្អាតខាងនេះទេ អត់ទេអីអាចមកចប់ហើយតាំងពីគេមិនទាន់មកសិតស្មៅមានអាណាកាប់ទេហើយកឡុកមួយសិតទៅកឡុកខ្ញុំហ៎ប្រមូលដីកើបមកដីមកប្រមូលកើតគេធ្វើកសាងក្រោយទេ ហឹម គេកសាងក្រោយទេ បាទ គេកសាងក្រោយខ្ញុំទេតែខ្ញុំមិនអួតអើយទេខ្ញុំធ្វើមិនខ្ញុំធ្វើកឡុកពីរកន្លែងហើយគ្មានហើយខាងលើដល់ពីរហើយខាងនេះស្មៅចេះស្មៅដែលគោគេយកមកចង បាទ ខាងលើនោះក៏ស្មៅគោដែលគេចងដែរ បាទ ហើយខ្ញុំគិតថានេះទៅកាលមុនរដ្ឋយើងគឺមានផែនការមានបលីមានអីណាមកចាំទេ ពីមុនណា មានតណាមកចាំតែព្រៃនោះនៅហ្នឹងឯងទៅទៅមុខដើរណា រិរិតិមើលហាត់ប្រានតិចទៅ តាមនេះ ប្រានមើល តាមជុំក៏ដើរទៅ ដើរបាន បានទៅ លោកតា បាទ អត់អី អត់អីទេ ហឹម ដើរទៅអត់ប្រាន អត់ទេតនេះហើយនេះថ្មយើងតនេះ មកយើងនេះ បាទ អត់ដល់ពីនេះដល់ពីនេះតាំងនៅតូច បាទ នោះធំធំអស់ហើយអានេះដាំក្រោយទេ អូនេះគេហៅដើមអីគេដើមថ្កូវលោកតានេះថ្កូវហ៎ កុយនេះដើមទៅទៀល អូជាទៀល ងើបដើមមួយដើមពីដៃទៅរៀងអញ្ចឹងណាពីដៃទៅ ហឹមបាទអូលឺបាសគេទៀតនោះ បាទ បាសបាសលឿនបាននេះតោះនេះក្នុងនេះ ជួយហើយទៅហងនោះ តោះមកនេះបាសគេលឺអូនេះតនេះស្អាតអូស្អាត កំឡងនេះចាប់ចាប់គ្នាដាក់បាសនេះ ចាប់គ្នាសាហាវហ្នឹងមិនបានទេហើយដល់ហើយដល់ពេលចាប់គ្នាលឺបាសអញ្ចឹងលោកចង់និយាយថាចេះដល់ពេលបាសគេលឺចូលខ្លាំងទៅវាធ្វើឲ្យរំខានដល់ការនិយាយរបស់លោកតា បាទហ្នឹង ហើយពីព្រោះលោកតានិយាយលើកឡើងមកមានបងប្អូនគាត់ស្ដាប់គាត់ទស្សនាច្រើន ភ្លេងអីណា ដល់ពេលលឺភ្លេងលឺអីរញ៉េរញ៉ៃទៅវាទៅជាសំឡេងរបស់លោកតាហ្នឹងអត់លឺវិញយេបាទ លឺតែមួយឌូតែមួយវាល្អ បាទឌូតែមួយតែម្ចាស់ដើមតែមួយហ្នឹងទៅអេមនេះដល់នេះមកថ្មនេះ នេះ ហឹម អូនណា លឹបបាទតែនេះมันមានការរំខានអីទេណាលោកតាណាចំហត់ដែរ បាទ ហត់ដែរ អូយចាស់ហើយ ចាស់ដែរហើយណោះតាកនេះមានលៀបទៀតហើយ មានលៀប បាទ យឺ មានលៀបមានលៀបយើងឃើញថាអឺនេះគឺជា fan របស់លោកតា មានន័យថាអ្នកដែលគេចូលចិត្តស្ដាប់ទស្សនាលោកតាមានប្រសាសន៍អញ្ចឹងណា បាទ ពាក់ព័ន្ធជាមួយនឹងលោកតាការដែលលោកតាលើកឡើងរឿងរ៉ាវមិនថាតែរឿងរ៉ាវស្អីផ្សេងផ្សេងទេមិនថាតែរឿងរ៉ាវអីផ្សេងផ្សេងប្រវត្តិតាក់ទងនឹងជំនឿវិជ្ជាមន្តអាគមហើយនឹងបុណ្យវាសនារបស់លោកតាណា បាទ ដែលជាអ្នកស្នងពាក់ព័ន្ធជាមួយនឹងគេហៅថាសេនាមួយដ៏ឆ្នើមដែរដែលដែលខ្មែរយើងមាននាមល្បីល្បាញខ្លាំង មកមាន ណានោះគឺស្នងតាស្នងហនុមាន ដងហនុមាន ហើយហនុមានហ្នឹងប្រៀបបីដូចជាមេតបមួយរូបអញ្ចឹង មេតបបាទមេតប មេតបមួយរូបហើយ តប ជាអ្នកបំរើដ៏ស្មោះត្រង់ មកត្រង់ ចំពោះព្រះរាម បាទបាទ បាទអញ្ចឹងណា ហ្នឹងហើយ ហើយនេះហើយក្នុងនោះឲ្យតែវីដេអូដែលខ្ញុំចេញទៅពាក់ព័ន្ធជាមួយនឹងលោកតា បងប្រុសហ្នឹងគាត់ថាគាត់តាមមើលរហូត បាទ គាត់តាមមើលគាត់ទស្សនាគាត់ថាគាត់ចូលចិត្តលោកតាហ្នឹង គាត់ ណា នៅក្រៅនៅក្នុងទេ មិនដឹងនៅណាទេមិនបានសួរនាំគាត់ទេប៉ុន្តែគាត់គាត់តែប្រាប់តែប៉ុណ្ណេះមកហើយក៏គាត់បាញ់លុយអោយខ្ញុំដើម្បីយកមកជូនលោកតា បាទ អញ្ចឹងណាអញ្ចឹងបងប្រុសហ្នឹងគឺគាត់មានឈ្មោះថាយើងអានតាមឈ្មោះអង់គ្លេសដែលរបស់កងធនាគារដឹងត្រូវមិនត្រូវណាអព្យាស្រ័យណាបង បាទ បងប្រុសឈ្មោះកឹមប្លង់ កឹមប្លង់ បាទកឹមប្លង់ហ្នឹង ហ្នឹងហើយកឹម គាត់ ប្លង់ បានផ្ដល់ថវិកាដើម្បីជូនលោកតាទុកលោកតា បាទបាទ ទុកលោកតាទិញម្ហូបទិញ បាទ អាហា បាទ រប្រើ បាទ ប្រាស់ បាទចែកជាបច្ច័យ4 នៅជានិយាយរួមទៅលុយនេះគឺសម្រាប់សម្រាប់លោកតាប្រើប្រាស់ផ្ទាល់ បាទបច្ច័យ4គឺថា4 4មុខសញ្ញា4 ហ្នឹងហើយ បាទ ហើយឃើញលោកតាទៅគាត់អាណិតណា បាទ ជាចាស់មួយរូបដែលខ្លាំងពូកែ បាទ អញ្ចឹងទៅប៉ុន្តែដល់ពេល ហេ អញ្ចឹងទៅគាត់អាណិតអញ្ចឹងនេះគឺជាទឹកចិត្តសទ្ធារបស់បងប្រុសកឹមប្លង់ កឹមប្លង់ បាទជូនលោកតាចំនួន25ដុល្លារ 25ដុល្លារ វាស្មើនឹងប្រាក់ខ្មែរយើង100000រៀល 100,000រៀល អញ្ចឹងខ្ញុំ រៀល ជូនដូរជាសម្រាប់ប្រាក់ខ្មែរសម្រាប់ឲ្យលោកតាស្រួលចាយណា ណាបច្ច័យបាទ បាទអញ្ចឹង100000រៀលគ្រប់ណាលោកតា 10,000រៀលសូមខ្ញុំបានទទួលហើយ យ៉ា សូមអីអីប្លង់ កឹមប្លង់ កឹមប្លង់ហ្នឹង បាទ ហើយនឹងអ្នកដែលធ្វើយកមកឲ្យនេះសូមឲ្យបានសេចក្តីសុខសេចក្តីចម្រើនចាក់ផុតទុក្ខនឹងជួបគ្នាជាខាងមុខក្រុងអស់គ្នាសូមអនុមោទនាមានជ័យ បាទនេះមានន័យថាទឹកចិត្តខ្មែរ បាទអីគេបើស្ដាប់ទៅវាគ្មានន័យវាគ្មានប្រយោជន៍អី ទឹក ណែ ចិត្តទឹកចិត្តបងប្អូន គេ ខ្មែរ មិនឲ្យយើងទេ ដាក់កប៉ៅណា បាទដាក់កប៉ៅហ៎ បាទ ហេ បានន័យថាប្រជាពលរដ្ឋខ្មែរនេះភាពខ្លាំងរបស់ខ្មែរយើងចេះរួបរวมគ្នា ចេះបាទ សាមគ្គីគ្នាស្រ តាម ឡាញ់ គីគ្នាបាទ ហើយចេះជួយបងប្អូនដែលជាអ្នកសត់ខ្សោយ បាទ បាទ អូអានឹងឃើញពិតហើយ អូ ឃើញដូចនិមិត្តហើយនឹងបិណ្ឌហើយនឹងមើលឃើញមើលឃើញនឹងភ្នែកភ្នែកយូរកាលយូរព្រះអង្គលោកប្រាប់ថាភ្នែកទឹកមាត់ក៏ទឹកដែរ ចា ហើយឲ្យរឿងបច្ច័យនោះប្រជារាស្ត្រដែលទូបង្គំនឹងបានសម្រេចមិនកាន់ធ្វើតិចចុះកាន់តែថាតិចចុះគឺថាព្រះអង្គលោកថាមិនថាព្រះអង្គទេអានេះដុសខ្លួនឯងហ្មងថា1000ដូផ្លេតឲ្យ1000ដូក្នុងមួយប្រទេសកម្ពុជាឲ្យតែជាតិជនជាតិខ្មែរនៅក្នុងប្រទេសក្រៅប្រទេសទាំងអស់ បាទ 1000ដូ បាទ ហើយលុយហ្នឹងទូបង្គំដល់តែកាន់តែប៉ុណ្្នឹងលុយធ្លាក់ពីឋានលើមកទេវតាគេតម្លាក់ឲ្យជួយទូបង្គំហានមាន បាទ សូមឲ្យចែកប្រជារាស្ត្ររបស់ព្រះអង្គអីហើយទូបង្គំដល់កាន់តែភ្ញាក់ដឹងខ្លួនឡើងប្រជារាស្ត្រអើយណែលុយ1000ដូតិចណាស់សូមសូមឲ្យឡើងរាប់ម៉ឺនទៅកុំកុំធ្វើ1000អីហើយនឹងនឹងកសាងអ្វីផ្ទះសម្បែងនឹងបន្តទៅទៀត អូ ឲ្យអាពេលហ្នឹងហើយយើងយើងកសាងប្រទេសខ្មែរយើងឲ្យជាមហាប្រទេសក្នុងពិភពលោក ដោយអំណាចទឹកចិត្តប្រជាពលរដ្ឋខ្មែរយើង បាទអីប្រទេសខ្មែរយើងនរណាក៏គេមកដែរនរណាក៏គេមកដែរ ជុំប្រៀបបីដូចជាអ្នកប្រជាជនខ្មែរយើងប្រៀប បាទ បីដូចជាអ្នកមានបុណ្យអញ្ចឹង มันមានបុណ្យមិន បាទ បើបើពុកម្ដាយ ឪពុកមានបុណ្យហើយស្ដេចក៏បុណ្យណែហនុមានក៏បុណ្យទេវតាក៏បុណ្យហើយទេវតាក៏គេជួយដែរណែលុយកាក់ក្នុងប្រទេសនៅខាងលើខាងលើប្រទេសនោះក៏មានដែរញីដល់តែមើលដឹងយ៉ាងទៅទូបង្គំអូសប្បាយចិត្តណាស់សពថ្ងៃចាស់មែនប៉ុន្តែសប្បាយចិត្តបើអង្គណាក៏ដោយប្រជាពលរដ្ឋណាក៏ដោយទូបង្គំហាមដាច់ខាតកុំធ្វើអំពើអាក្រក់ លុយកាក់នៅចាំមិត្តហើយអ្វីអ្វីដែលកើតឡើងផ្ទះសម្បែងកើតកើតនៅក្រោយទេកូនចៅទាំងអស់កុំភ័យឲ្យតោះថាអត់ផ្ទះនៅអត់ដីនៅមិនមែនទេពុកបែងចែកទាំងអស់ជាមួយស្ដេចដែលឥឡូវខ្ញុំមិនហ៊ានថាឈ្មោះព្រះអង្គទេតែស្ដេចខ្មែរយើងដែលអ្នកមានបុណ្យ បាទ មិនមែនខ្មែរយើងអត់ស្ដេចទេស្ដេចមានបុណ្យឥឡូវអស់ពីឪពុកនៅសល់កូនតែប៉ុណ្ណឹងប្រជាពលរដ្ឋខ្មែរដឹងហើយ ចឹងមានន័យថាសតវណ្ណៈប្រជាពលរដ្ឋខ្មែរយើងគឺចាក់គ្រឹះសុទ្ធតែជាអ្នកធ្វើបុណ្យធ្វើទាន ជាអ្នកទៅកាន់សាសនាជាអ្នកបុណ្យនោះហឹម ចឹងបើមានសត្រូវចង់បៀតបៀនអីមិនបានទេ មិនបានទេមិនបានទេ បាទ មិនបានទេកិនមិនបានកិនតែថាឥឡូវទូបង្គំនិយាយចុះកិនតែអ្នកក្នុងការប្រមាថមកលើដែលគេអ្នកមានសិលសិតតែអ្នកគេល្អគេកាន់សិលប្រទេសគេកាន់សិលគេកាន់ធម៌គេអាគេកាន់ដើរតាមអវាទរបស់ព្រះពុទ្ធគឺព្រះពុទ្ធគឺបិតារបស់យើងហឹមដែលសំខាន់ណាស់លោះហើយកិនគេមានប្រមាថប៉ុណ្ណឹងទេវតានិងពធនីទាំងឡាយនាងចៃសក់ទាំងឡាយដឹងថាណែកុំឲ្យសោះកុំមកប៉ះពាល់សោះនេះមកនេះមក ដែលមកអញ្ចេះស្អីគេមក មកហ្នឹងហើយដែលគេកាន់ដែលអង្គហនុមានហ្នឹងគេសម្ដែងឲ្យឃើញណាដឹងណា តាំងពីអាយុប្រមាណមកហនុមានកាន់ យូរហើយតាំងពីខ្ញុំនៅក្មេងខ្ញុំមិនបានចាប់ភ្លឹកទេតាំងពីក្មេងមកលោកមកចាស់ថ្លើមថ្លៃហើយលោកពីដើមថ្វាយពីមេឃទៅមេឃមួយមេឃទៅពីមេឃមួយដល់ដល់ពេលពិចារណាទៅអាធ្លាក់មកហើយមកក្បាលដល់ក្រមហើយកាន់តែកាន់មេឃដល់ជើងដល់ដីផ្លេតបានដល់ដល់ពេលនេះបានខ្ញុំចៅជាអូហនុមានគេនៅតាំងពីក្មេងនោះ បាទ ហើយដល់មកសួរព្រាមព្រាមថាណែហនុមានណែហនុមានឯងគេមកនៅហនុមានឯង6ជាតិហើយ យូ ទឹមតោះ6ជាតិ6ជាតិហើយភ្នងព្រាមទឹមស្លាប់ទៅបាក់បាងគូដៃគ្នាហ្នឹងលោកគាត់ស្លាប់ហើយព្រាមកុំអីនៅដល់ពីរអ្នកថាកុំតន់ស្លាប់ព្រះអង្គហឹមនឹកគេចេះហនុមានមកមិនចង់លោភលន់អ្វីទាំងអស់ បាទតាំងពីដើមមក តាំងពីដើមមកកំណើតមកកំណើតអញ្ចឹងមិនការលោភលន់អ្នកឯងឲ្យខ្ញុំបុគ្គលណាក៏ដោយប្រសក់ក៏ដោយប្រសងក៏ដោយស្ដេចក៏ដោយឲ្យទូលបង្គំគោយោមិនឲ្យគោយោមិនខ្វាមទៅរករឿងគេជាតិជ័យគេថាអូលុយនេះសំខាន់មិនសំខាន់ទេសំខាន់ដែលធ្វើអំពើល្អ អូសម្រាប់តួអង្គហនុមានគឺធ្វើអំពើល្អរហូត ធ្វើអំពើល្អបាទធ្វើអំពើល្អប៉ុណ្ណឹងមានប៉ុណ្ណឹង ចឹងមិនក៏ធ្វើអំពើល្អព្រោះអ្នកខ្លះគេលើកឡើងថាបើគ្រាន់តែជាសត្វសោះហ្នឹង បាទ គ្រាន់តែជាសត្វសោះហ្នឹង សត្វមែនប៉ុន្តែកំណើតជាស្នងហនុមានទៅជាសត្វក៏បានមកជាមនុស្សក៏បាន ហឹម ឃើញហនុមានទេមីឃើញច្បាស់កន្លែងមក អូអញ្ចឹងមិនអញ្ចឹងមិនសភាពរបស់ បាទ ហនុមានមិនមែន បាទ ជាសត្វទេ ទៅមិនមែនជាសត្វទេដូចជាទៅគឺថាចង់ទៅប្រទេសណាមួយ បាទ ឲ្យទៅជាមនុស្សបើទៅជាស្វាគេស្គាល់ហើយ បាទ ឬទៅជាមនុស្សកាលាខ្លួនទៅជាមនុស្សចូលដូចថាប្រទេសឥណ្ឌាដែលគេលេងរឿងឃើញទេ បាទ ឃើញហនុមានចូលទៅទេចូលទៅមានណាដឹងដូចតែគ្នា បាទ អឺយកការបានបាត់ហើយ លោកតាលោកតាមានធ្លាប់ដឹងកន្លែងមួយថាហេតុអីបានតែនៅក្នុងសាច់រឿងរមួយនេះមួយអីគេភាកច្រើនមិនថារឿងនៅក្នុងប្រទេសខ្មែរយើងឯង បាទ នៅក្នុងការអប់រំហ្នឹងភាកច្រើនឲ្យមានតួអង្គស្វា មកមាន មិនបានគេអញ្ចឹង វា តួអង្គស្វាហ្នឹងមានសារៈសំខាន់មិន មិនសំខាន់ព្រោះអីព្រោះអីបរិមគឺសេនាហ្នឹងគឺហនុមានហ្នឹងឯងទៅចោលវិញកើត មានតបធំ មកស្ដាច់ហើយហនុមានហ្នឹងបរិមហើយហើយហើយយើងមិនយើងគិតមើល អញ្ចឹងអតួអង្គ បរិម តួអង្គនៃហនុមានហ្នឹងគឺជាមេតបមួយ មេ ចិត្តស្មោះ តប នឹង ចិត្តស្មោះ គឺចុះពីពរាមមកគឺហនុមាននឹងឯងហើយការពារទឹកដីការពារអ្វីទៅលើខាងក្រោមក៏ដោយខាងលើក៏ដោយគឺមានតែហនុមានឯងព្រះអង្គនៅតែមួយកន្លែងទេគង់នៅតែមួយកន្លែងទេ អញ្ចឹងហនុមានហ្នឹងកូនចៅព្រាម បាទនេះបំរើព្រាមសេនា អញ្ចឹងអូសេនា មក អញ្ចឹងសេនាហ្នឹងគឺគោរពតាមបទបញ្ជា បទបញ្ជារបស់ព្រះអង្គ ព្រះរាម ឲ្យលេចលេចឲ្យកើតកើតឲ្យទៅលើទៅលើហើយ អត់ដែលហ៊ានប្រឆាំងមួយព្រាមទេ មិនមិនប្រឈានទេ ហេតុ យើង ហនុមានមិនមានយុទ្ធសិលខ្លាំងហី ហឹមទៅធ្វើយ៉ាងម៉េចក៏បានដែរ ចុះមានន័យថាលើកភ្នំហ្នឹងគឺមានមែន ភ្នំមានមានមែនបាទភ្នំមានមែន ចុះបើយុទ្ធសាស្ត្រខ្លាំងម្លឹងអី បាទ វិជាគុណខ្លាំងម្លឹងចេះសិលអីខ្លាំងអញ្ចឹងមិនក៏ខ្លាចព្រាមហី ហឹមអាយើងមិនខ្លាចឪពុកយើងក៏មិនអូដល់អាកូនមិនខ្លាចឪពុកចប់ហើយដល់ណែ អូ អាននមិនខ្លាចប្រពន្ធចប់ហើយទីហោយ៉ាងចុះអាននទៅទៅទៅគោរពប្រពន្ធ សាវកអីណា អូឯងចេះប្រហែលហើយថាសម្ដែងទៅអាននគេសម្ដែងទៅគេថាហឹមទៅថាគាត់ដឹងយូរហើយអាននណែឃើញទេ អូ គ្រាន់តែមិនតាន់មានអ្នកណាគេនិយាយមកឲ្យទៅថាគាត់និយាយថាគាត់និយាយតែឯងគេមិនជឿទេគេវាយតម្លៃយើងហើយដល់តែគេសួរអញ្ចឹងទៅព្រះអង្គឆ្លើយហ៎ធ្វើដេញទៅអានឹងដល់លេងហ៎ អញ្ចឹងបញ្យលបែបនេះឲ្យស្រួលយល់ បាទជួយយល់ ថ្មីត្បិតតែឧទាហរណ៍ថាថ្មីត្បិតតែហនុមានវិជាគុណខ្លាំងដែរ បាទ ប៉ុន្តែខ្លាំងយ៉ាងណាក៏ដោយត្រូវតែគោរពឪពុក ហឹមទៅតែគោរព អញ្ចឹងសេ បា នា ទ សេនាខ្លាំងយ៉ាងណាក៏ដោយត្រូវតែគោរពមេ ទៅតែគោរពមេ អូ មិនគោរពមេមិន អញ្ចឹងត្រូវតែគោរពបទបញ្ជា បាទកិន ទោះបាទទោះតែបុគ្គលទាហាននោះច្បាំងខ្លាំងអីខ្លាំងក៏ដោយ បាទ ដាច់ខ្លាចត្រូវតែគោរពមេ បាទទៅតែ អញ្ចឹង គោរពមេ ដូចដូចតួអង្គហនុមានត្រូវគោរពព្រះរាម រៀម អញ្ចឹងអញ្ចឹងហនុមានអត់ដែលខឹងមួយព្រះរាមទេ អត់ទេមិនខឹងអីទេសេនាមិនខឹងទេមិនខឹងទេ មិនដែលខឹងមិនដែលអត់ចិត្តទេ មិនខឹងទេគាត់តែថាព្រះអង្គទូបអីព្រះអង្គអើមិនស្វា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 មកចិត្តមកខឹងមកខឹងវាទៅហើយសត្វស្វានោះហឹមមិនទៅឲ្យទៅមិនទៅប្រោយបាត់ទៅក្រោមទៅក្រោមបុបហើយអាណាទៅចេះទៅក្រោមផងលឺផងទៅមែនកាលនៅទូបង្គំណាមកកាន់ទីខ្នងអាហារមកនេះចង់ទៅឋានក្រោមបុបហោងហ៊ូហ៊ូបុបដល់បាត់ ប្រហោងវែបណ្ណាលតា ប្រហោងទៅធំជាងខ្លួន អូ មូតិល អញ្ចឹងមានន័យថាវិជាមុនហនុ មុន មាន បើកបកែបើបកែមែនបាទហើយទៅដល់ទៅដល់ឋានក្រោមណានៃភ្លើងដែលអាភ្លើងផ្ទះគេណាភ្លើងផ្ទះគេដែលគេបោះបោះមនុស្សយើងដែលងាប់ទៅទៅអ្នកមានទោសណាផ្ទះនោះមហាផ្ទះមិនដឹងប៉ុណ្ណាប៉ុណ្ណីទេទឹកពុះរបូតបោះទៅគេបោះទៅទៅមកមកខ្សែមកខ្សែមកខ្សែហើយទូបង្គំទៅឈរផ្អើក្បែក នឹងនឹងនឹងផ្ទះនឹងអត់តែក្តៅផងបានថាអូខ្ញុំពិចារណាដល់ភ្ញាក់នឹងខ្លួនឡើងខ្ញុំថាអូអំណាចបុណ្យបកែមែន អញ្ចឹងមុនហ្នឹងវាកើតដោយអំណាច ប បុណ្យ បកែណាស់បាទបកែបកែមែនទេ អញ្ចឹងនៅលើលោកនេះបុណ្យខ្លាំងជាងគេបងអស់ អូមិនបកែមែនទេវតាគូលោកគោរពក៏ប្រតិបត្តិដែរក៏គូស្ដាប់បញ្ជាដែរ បាទ កាលនៅបើអិនហ្នឹងគូមាត់កបន្តិចចុះពីតំណែងទុកឲ្យហានុមានគូ រឿងហ្នឹងមកទៅអញ្ចឹងបាទ ព្រះឥន្ទ អិនអិនក៏ខ្លាចហានុមានដែរ ចុងមានន័យថារឿងរ៉ាវប្រវត្តិហនុមាននេះយូរហើយ យូរហើយបាទយូរហើយដល់តែពេលខ្ញុំដឹងចូលមកក្នុងខ្លួនខ្ញុំខ្ញុំដឹងខ្លះមិនសពគ្រប់ទេណាដឹងខ្លះខ្លះដឹងដឹងខ្លះខ្លះ សូម្បីតែស្ថិតនេះហើយក៏អត់ដឹងខ្លះដែរ បាទដឹងខ្លះមើលដំណាក់កាលនេះទូបង្គំកាលមុនពឹងនៅលើវរាមសំថ្ងៃដែលប្រកាបអសោនេះប្រកាបនៅពេលខាងមុខនេះណា បាទ មានបងចាស់រាជពោពីរនាក់ហ្នឹងឯងមានតែពីរនាក់ហ្នឹង បាទ តែខ្មែរយើងចាំទុកឲ្យទៅគុំណែឯងចង់បានចុះទូបង្គំគុំជាមួយគ្នានឹងព្រះអង្គថាលេងនៅតែប្រកែ បាទ ហីប្រកែមែនមិនមែនប្រកែតែមាត់ទេអូ ហនុមានណា ប្រកែព្រះអង្គគួរពូប្រកែនេះធ្វើឈានហោះហើរបានដែរអូ អញ្ចឹងហនុមានប្រភពមកពីណា ហឹមអានឹងដែលកំណើតដល់សួរអញ្ចឹងដូចជារឿងប្រភពហ្នឹងដូចអត់តន់ដឹងថាមកពីប្រភពណាពិភពណាកំណើតអីកើតនិយាយពីពីពីមកដំណាក់កាលមកដំណាក់កាលអត់តន់អត់តន់ដឹងអត់តន់យល់ទេ បាទប៉ុន្តែលោកនៅនៅពេលដែលហនុមានសន្ធិដ្ឋស្នងលោកតាស្នងហនុមានអត់មានតូចចិត្តអីទេ អូមែនទេ មានតែសប្បាយនោះតា បាទ មានតែសប្បាយ ហឹមពីហនុមាននិយាយទៅមកជាតិនេះគ្មានកើតទុករឿងអីទេ បាទ គេរស់ឲ្យងាប់ទាំងខ្លួនទូលបង្គំនៅទាំងអង្គុយតែខ្ញុំទៅសើចជាមួយយាយតានោះទៅណាគេខំតស៊ូមិនធ្វើមិនចេះធ្វើទៅប៉ុន្តែនៅតែមានបាយស៊ីនេះមានអង្គហូបដូចតែគ្នាវាឃើញបញ្ជាក់ឃើញអញ្ចឹង អូ ហើយទូលបង្គំថាចូលមកស្រុកនេះចូលឃើញណែនាងឯងមិនធ្វើស្អីសោះធ្វើដូចយមិននេះទេចេះតែមានបាយហូបចេះតែមានលុយចាយប្រពន្ធខ្ញុំក៏មានតែមានលុយមានលុយចាយដូចគ្នា អូចិញ្ចឹមចិញ្ចឹមយាយដែរ ហើយចាំយាយដែរយើងគិតមើលមើលហើយចេះរស់ហើយគេគ្រប់គ្នាបើមិនរស់ដូចខ្ញុំហ៎ អូ អូ មានន័យថានេះកើតមកដោយអំណាចបុណ្យរបស់ហនុ បាទ ដែលហនុមានអញ្ចឹងទៅហើយអញ្ចឹងមានន័យថាចំណេះវិជ្ជាដែលការលើកឡើងទៅបានតាមរយៈហនុមាន បាទបាទបាទ មិនមែនចេះតែនិយាយនិយាយទេ មកមិនចេះតែនិយាយទេអាហ្នឹងវាបើយើងនិយាយបើគ្មានតិចរឿងទៅអញ្ចឹងយើងអត់និយាយកើតទេអត់មាននិយាយថាខ្លួនយើងចេះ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 អត់ទេ มันអាចចេះតែឆ្នៃអង្គុយប្រឌិ បាទ ត បាទផ្នែកវិទ្យាអត់កើតទេ มันអាចឆ្នៃប្រឌិតអង្គុយនិពន្ធបាននេះ បាទជាជាជារឿងនេះវាទៅអញ្ចឹង ឥឡូវនិយាយ បាទ ដោយសារអំណាចបុណ្យរបស់ហលោកតាអាតាហនុមានអញ្ចឹងណា បាទ ប៉ុន្តែមើលលោកតាជួបគ្រោះថ្នាក់ប្រមាណដងហើយ ហឹមនិយាយពីរឿងប្រាសាទនេះដួលណែដើមពោវិញម្ដងមួយផុកចូលក្នុងថ្មផ្លុកទប់ថ្មយកដៃទប់ថ្មយកអាដើមពោវាមកពីក្រោយមកពីក្រោយមកអាខ្ញុំវិញចូលក្នុងថ្មផ្លុកដៃមកនៅលើថ្មហ្នឹងដាច់ដៃជាពីរ ត្រូវធ្ងន់លោកតានោះ ដាច់មិនធ្ងន់ប៉ុន្មានទេប៉ិនដើមឈើប៉ិនប៉ិនប៉ិនពីង ហឹមដើមជឿប៉ិនពីងហើយមិនធ្ងន់ទៀត ប៉ិនពីងមិនធ្ងន់ទេ ដាច់ចែកអឹង អាយយ តែចែកអឹងកូនអាកូននោះសំថ្ងៃវាទៅនៅកំណត់ហើយ អូលោក វាយកកសែងពោះគោហ្នឹង បាទ ហើយតែពោះគោយកមករំរំទៅពេទ្យទៅពេទ្យស្រុកពេទ្យស្រុកអើកាលនេះកូនទៅពេទ្យណែធំហ៎ទៅនៅពេទ្យធំហ៎ បាទ អាទៅដល់ពេលធំប្រហែលម៉ោង8 9 10បកោបកែវគេមកហ្មងបកែវ មកជួយហនុមាន ហ្នឹងមកជួយមកជួយឲ្យម៉ែ បាទបាទ ទៅដល់កាន់ដេកក្បាលទៅបងយកបកែវគេអង្គុយជើងឃើញមកមកសញ្ញាព្រាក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 កាន់តែងាយគុំបកែវអូកាន់តែលើកដៃតែជួយទូបង្គំផងណែដៃដៃជាពីរបាត់ហើយដៃពីរឃើញចេះឆ្អឹងបានកាន់តែនិយាយផុតពីមាត់បានសាច់នឹងមកជាប់ឆ្អឹងមកមកជាប់ប៉ុន្តែអត់ស្អាតទេអញ្ចឹងណា បាទអូ ហា តាមពិតពីមុនអាយយអាណិតលោកតាដល់នេះពីមុនមិនចេះទេដៃស្អាតត្រឹមត្រូវ គេនិយាយអញ្ចឹងហ៎ មើលគូព្រេងគេខាងនេះនេះអាឆ្វេងនេះហើយចុះអាស្ដាំនេះវារងហ្នឹងណាអាឆ្វេងចាប់អាស្ដាំវារងហ្នឹងបើខ្ទេចយើងវិញណា អាយយហើយមានហើយត្រូវតែដៃឬត្រូវទាំងខ្លួនដែរ វៃទាំងខ្លួនវៃពីក្រោយមកឈរលើថ្ម ឈរលើថ្មមើលគេកាប់ អូយខ្ញុំរត់ មើលគេកាប់ណាគេថាទាញទៅដាក់អាថ្លង់ទ្វារទាញទៅនោះអាមួយទៅនោះហើយដល់អាទី2នេះខ្ញុំឈរអាអាមាត់ថ្លង់ទ្វារនេះឈរមើលគេស្រាប់ទៅដល់ដល់ពេល ធន់ដល់បងប្អូន ហ្នឹងហើយបួនលើក្រោយមិនទៅតាមគ្នាលេងមករស់ឯងម្ដង អាយ មកមកជុំប៉ុណ្ណានៃមកអូកណ្ដក្រាបភ្លឹប ហើយលោកតានៅសើចចេញទៀតនិយាយនេះ បាទ ហើយសើចចេញអូខ្ញុំលងញ័របេះដូងនេះរន្ធត់ហើយដើមពោះធំអញ្ចឹងប្រយ ដល់ពោធំហ៎ដល់ពោធំអាហ្នឹងគល់វាអាអាគល់វាប៉ិនពីងប៉ិនពីងអាទៅលើទៅប៉ិនពីងអានេះវាវានេះប៉ិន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 ណា អាយ កាលមុនដើមវាត្រង់ត្រង់ទៅដល់គេកាប់អញ្ចឹងដុសក្តៀង ហើយដល់ពេលអញ្ចឹងនេះបើមនុស្សអត់អត់បន់ណា អឺកាលនេះទៅបកៅហោះមក បាទ អើ ឥឡូវសួរបដិញតិចលោកតា នេះខ្ញុំនិយាយតិច បាទ ខ្ញុំជួយបកៅ ប្រគោប្រកែងទូបង្គំជួយ បាទ ហើយនឹងកុំអោយយួរទៅពីដាក់ហែនពៀននោះ បាទ ដល់គ្រូដល់ទូបង្គំគ្រោះថ្នាក់គឺហោះមកមកជួយទូបង្គំវិញ មុំជួនកាលថ្ងៃណាខែណាគេមកបកគោគេមកនាំលេងនាំលេង ចឹងមានន័យថាបើសិនជាមនុស្សអត់មានបុណ្យអីធ អឺ ម្មតា មានគេមកបៀតយើងទេ មានន័យថាគឺតាមកម្លាំងដែលត្រូវ អឺ ពេលត្រូវភុះឡើង ភុះ គឺចូលលិចនឹង អូ ថ្ម ភុះប្រប៉ិនពីងនៅខ្ទេចខ្ទីបាត់ហើយ អូយលោកតា វាមិនដែលមានទេ ហើយដល់ពេលយើងមានរបួសរបួសតែដៃបន្តិចហ្នឹងឯង របួសដៃទេ ហើយតាមខ្លួនតាមអី អី តាម យើងទៅទៅធម្មតា អត់មានចំអត់មាន អត់មានចំអត់មានអីទេជារឿងធម្មតាគ្រាន់មកមកវៃហ្នឹងមកចំដល់អាដើមពោនោះវាវៃខ្ទប់មកថ្មខ្ទេចយើងកើតជាថ្មកើតជាជាជាស្អឹងយ៉ាងទៅអឹងតោះគូមើលមើលមានសាច់ទេអានេះមានសាច់ទេចេះឆ្អឹងឆ្អឹង បាក់អាយអូយលោកតា ខ្ញុំមើលឃើញឆ្អឹងខ្លួនឯងដែរតា ហើយអត់រន្ធត់ទេពេល អត់ទេនៅតែញឹមជាប់អត់មានពេទ្យគឺគេគេឆ្ងល់ណាក៏គេឆ្ងល់ដែរកូនចៅខ្ញុំក៏ឆ្ងល់ដែរនៅនៅតែញឹមនៅនៅអញ្ចឹងអត់មានតក់ស្លុតថាខ្លួនអញសាច់អញអីអញបើអញមិនអញ្ចឹងទេ បាទអញ្ចឹងដល់ពេលហនុមានហ្នឹងនៅជាប់ប្រចាំមួយលោកតាឯង បាទ ប្រាប់ថាលោកតាកុំភ័យយ៉ាងរយ អឺវាវាភ័យអីមិនភ័យអត់មានតក់ស្លុតអីតោះដូចប្រពន្ធដឹងដូចប្រពន្ធលោកណាធ្វើអីធ្វើប្រងើយធ្វើមកមិនមិនមានសេចក្តីខឹងគេប៉ណ្ណឹងក៏មិនខឹងគេហើយ ដូចមាផ្ចាញ់ព្រះអង្គអញ្ចឹង ណា ដូចមាលើកទ័ពមកផ្ចាញ់ បាទ ព្រះអង្គក៏ព្រះអង្គនៅ ហ្នឹងហើយ អឺ ហើយដល់ថ្ងៃមួយអស់ពីថ្ងៃមួយដើរទៅដល់អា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 ខាងមុខលូនោះគ្រាន់បុលខ្លួនខ្ញល់បុលបុលខ្លួនខ្ញល់បុលភីក លោកតា លើថ្មណា លោកតានោះ បាទ ខ្យល់ឯង វាមិនខ្យល់ទេអានឹងឲ្យហេតុមិនដឹងទៅទៅយ៉ាងម៉េចអាណាក៏ឆ្ងល់ដល់ភ្ញាក់លោកក៏ដឹងក៏ដឹងហេតុកណ្ដើរយើងចុះទៅដល់អាអាកន្លែងរៀបបែប7ម៉ែត្រ4ជ្រុងនោះ2ម៉ែត្រជាងអញ្ចឹងអាខាងខាងលើនោះអាអាអាបន្ទាប់ហួសមកសណ្ដើអស់ហួសឡោងហួសឡោងវាទីនេះ បាទ តាមតែគេបុលបុលភីកក្រងបាប់បានស្វាង អូ អូចុះឲ្យហេតុអីគូលោកមកចាស់ហើយ អត់មានប៉ះពាល់អត់មានរលាស់អីទេដូចគេព្រៀនដូចគេយ៉ាងណាដូចគេ អញ្ចឹងមានន័យថាខ្លួនប្រានអត់ ព្រួ មាន នអត់មាន ហើយ ប៉ះពាល់អីទេថ្មកុំប៉ះពាល់យើងយើងកុំប៉ះពាល់ថ្ម ប៉ុន្តែដួលនោះដួលទៅនឹងថ្ម ដួលក្នុងថ្មគូអស់ចាស់ដែរណា បាទអស្ចារ្យ វាមិនងាយមានណា ដើមឈើប្រប៉ិនពីងហើយត្រូវ បាទប្រប៉ិនពីងហ្នឹង ហើយហើយអត់មានស្លាប់មានអីទេ អត់មានច្រឡំអីទេផុសឲ្យញឹមនោះនៅតែញឹមនោះនៅ ប៉ុន្តែដៃនេះគឺដឹងថាដាច់ហើយ ដាច់ហើយដាច់ហើយ ហើយធ្វើធ្វើអីបានខ្លះដៃម្រាមនោះធ្វើ បាទ ធ្វើអី កិនតែដាក់លេវអាវកាន់តែព្រាហូបបានកាន់តែព្រាអញ្ចឹងហូបបាន អត់ដល់ពេលយើងពេលលោកតាពីមុនលោកតាហូបពិសាប្រើប្រាស់អីដៃស្ដាំហ្នឹងឯ ដៃ ង ស្ដាំហ្នឹងដែរប៉ុន្តែអាដៃស្ដាំគូអាដៃឆ្វេងគូឆ្គងទេអាដៃនេះបានជួយគ្នា អូ គេគៀបអាចព្រានឹងទៅជោគដាក់ជោគដាក់យក ចឹងមានន័យថាលព្រាគេបានមក គៀបគៀបបាទគៀបបានណា អូ បាទ មានមាន គៀបបានណា មានមកគេបដៃខ្ញុំមើលមានកម្លាំង អឺគៀប អូ ទៅ អញ្ចឹង គៀបបានណា មកមកចាប់លព្រាហូប បានជាព្រាបាន អូ បើ ហើយដល់ពេលនេះមកមកទូលលោកតាស៊ូនាំតិចនៅពេលដែលអញ្ចឹងហើយយាយអត់មានរឹសអើងលោកតាទេ អត់ទេអត់ទេ យាយ អឺគេដូចជាស្រីគុំលាក់អញ្ចឹង អូ ហើយបើយ៉ាងម៉េចគោមិនចេះហើយដំណាក់កាលនេះកិនទៅស្រីស្រីក្មេងក្មេងអីគឺគូគីមកនិយាយគូទីអ្នកទំនងគ្នាដូចមួយជាតិនេះដូចគឺថាអូបើទូបង្គំយកមិនដឹងប្រហែលផ្លងប្រហែលបទេ អូ កើតមកមួយជាតិនេះនេះរឿងស្រីដូចចំណូលហើយព្រះអង្គអើយទៅទូបង្គំមិនវិលវល់ទេ អញ្ចឹងអឺស្គាល់លោក ចំណូ យាយ លណាស់ហើយរឿងស្រីនោះ បានលោកយាយជាប្តីប្រពន្ធហ្នឹងតាំងពីអាយុប្រហែលនោះ អឺវាអាយុកាលនោះយើងចាប់ពីពី សម័យប៉ុលពតគេ ពីពី20ជាងហើយក៏បានយកប្រពន្ធនោះ យកកាលសម័យប៉ុលពតឯង ហេតាំងពីសង្គមមក មុនប៉ុលពតទៀត មុនពីសង្គម ឥឡូវយើងថាមិនបានទេថារបបលងណុលចុះថាយល់ត្រឹមត្រឹមហ្នឹងចុះ បានគ្នាតាំងពីនោះមក បាទពីហ្នឹងមកតាំងពីពូលងណុល ហើយក៏ស្រឡាញ់គ្នារហូតមកដល់ពេលប បាទ ច្ចុប្បន្ន បាទបច្ចុប្បន្ននេះ នៅពេលដែលទោះបីថាលោកតាមានរបួសដាច់ដៃប៉ុណ្ណឹង ហ្នឹងហើយ ក្តី អត់បាទ អូលោកតាអញ្ចឹងមានន័យថាភរិយារបស់លោកតាហ្នឹងគឺស្រឡាញ់លោកតាតាំងពីនោះ បាទ មករហូត ស្រឡាញ់បាទវាពីបញ្ហានេះខ្ញុំក៏អញ្ចឹងដែរខ្ញុំ បាទ ស្រឡាញ់មួយនឹងមួយ បាទ ហើយបើក្នុងនិមិត្តខ្ញុំនិយាយចាក់ស្ដែង បាទ ចុងបញ្ចប់នេះក្រិនទេវតាគេយកកែណមករំថ្វាយទូលព្រះបង្គំកែណរំថ្វាយអញ្ចឹងហើយតំណាក់ការនេះ បាទ នឹងហើយហនុមាននិយាយកាពិត បាទ មានគេបំរើមានដល់ប្រពន្ធទៅផងហើយប្រពន្ធនោះរៀងគេដូចកែណអញ្ចឹង ស្អាតជាងយាយលោកតាទេ អូរៀងដូចកែណយាយដូចកែណស្អី ចឹងមានន័យថាយាយហ្នឹងគឺអន់ជាងគេណទេ អើយយាយរៀងកន្ទួលចូលនោះហើយគេទៅឡាញនេះគឺដូចកែណអញ្ចឹង ប៉ុន្តែគឺអត់យល់ដូចគេណទេ បាទ គឺស្វាមីភក្តិតែជាមួយយាយ បាទ អូ ទោះបីមិនហើយយាយខ្ញុំក៏ចឹងដែរថាហើយយកក៏យកទៅមិនយកក៏ឲ្យទៅអានឹងស្រែកលើខ្ញុំទេ អូ គេអត់ខឹងអត់ក្រោធទេគាត់ចាស់ហើយយកអីក៏យកទៅ បាទ ទៅយើងនៅតែស្រឡាញ់គ្នាដដែលអញ្ចឹង បាទ អឺយើង អូ ចង់ស៊ីសាច់គោស៊ីទៅយើងចង់ស៊ីសាច់ជ្រូកក៏ស៊ីទៅ ហើយបានគ្នាតាំងពីសង្គមមក ព្រោះពីសង្គមមក អាយ៉ូ គាត់ថានិយាយអញ្ចឹងគាត់និយាយពេញមកគាត់ថាយល់នេះខ្ញុំទៅខ្ញុំខ្ញុំអត់ទាំងខឹងឯងទេតាំងពីយូរហើយមិនមែនឡូវឡូវទេ ប៉ិនចេះហនុមានហ្នឹងគេថាស្រីច្រើនណាស់ណា ហឹមឯរឿងស្រីនោះនិយាយកាន់តែចំនួនពូជពូជនឹងកំមោអាយុអមុំដល់ពូជបីយើងនោះណា អញ្ចឹងមែន បាទរឿងនឹងវាអញ្ចឹងមែនស្រីព្រោះសម័យនេះក៏អញ្ចឹងដែរដើរដើរនោះទំពាំងទំពាំងមុខហឹម សុទ្ធតែស្អាតស្អាត ហ្នឹងហើយទំពាំងមុខ ចូលចិត្តហនុមានប្រុស អឺចូលចិត្តហើយស្រីស្រីចូលចិត្តណាស់មិនមែនមនុស្សចាស់ទេណាក្មេងៗទេណា គឺឃើញមកគឺចូល អឺចូលចិត្តហ្មងមិនដឹងយ៉ាងម៉េចទេលោកឲ្យលោក ហនុមានមានមុននេះ អត់មានមុនអីទេអានេះបុណ្យវាសនាទូព្រះបង្គំអត់មានទេរឿងស្នេហ៍រឿងស្នាងអីរឿងអាគមគាថាខ្ញុំអត់រៀនទេអត់រៀនទេអត់ទេវាមានខ្លះវាកើបរៀមលោកអោយខ្លះខ្លះមិនស្វែងរកទេអញ្ចឹងនោះស្វែងតែរកធ្វើអំពើល្អបុណ្យប៉ុណ្្នឹងឯង មើលរៀងមើលរៀងខ្ញុំមក បាទ ស្អាតទេមើលខ្ញុំ បាទ សមរម្យទេ ធម្មរមហ៎ ប៉ុន្តែមិនក៏គ្មានអ្នកស្រឡាញ់អញ្ចឹង ហឹមអានេះគឺថា មើលឥឡឹងអាយុ អានេះពីរឿងបញ្ហា អាយុពាក់កណ្ដាលជីវិតអីមើលរនរណាមួយស្រឡាញ់យើងស្រឡាញ់តែគេតែគេអត់ស្រឡាញ់យើង បាទ ដល់ពេលយើងស្រឡាញ់តែគេគេអត់ស្រឡាញ់យើងគឺយើងឈប់ទៅក៏គេមិនខ្វល់ បាទ យើង នេះពីបញ្ហានេះគេនៅរងចាំហើយបើក្នុងសុបិនវិញគេទៅប្រាប់ថាអូយកាន់តែរងចាំនេះចាំយូរហើយមិន បាទ និយាយដល់ដល់ដល់ពេលដល់វេលាទេព្រះអង្គគេគេពោលអញ្ចឹងណា បាទបាទបាទ គ្នាវាស្រីគ្នាឃ្លានគ្នាដែរណាអីចង់ស្រឡាញ់ប្តីដែរណា គេពោលប្រាប់អញ្ចឹង បាទ ចើវិញខ្ញុំនឹងពីមុន អូ ពីមុននឹងគួរធ្វើបុណ្យអីបាទឲ្យឲ្យដូចហនុមានណាមានគេស្រឡាញ់ អូយពីមុនក៏ធ្វើជាតិនេះក៏ធ្វើដែរមុនហឹម អូអញ្ចឹងមិនមែនទៅតែចាស់ទេដែលមានគេនិយមចូលចិត្តទេ បាទ តាំងពី ចូលចិត្តតាំងពីក្មេងមក តាំងពីក្មេងមក បើក្មេងមក អញ្ចឹងពីបញ្ហាហ្នឹងគឺ បាទ គឺកើតមានចំពោះហនុមានមែន បាទមែនមែនមែនពិតរឿងពិត មិនមែនដូចតែ បាទ ក្នុងបើយើងនិយាយនៅក្នុងសាច់រឿងព្រាមមានន័យថាហនុមានគឺមានមន្តស្នេហ៍ជាមួយស្ត្រី បាទរៀនវាមានមុនផ្នែកមែនឯង នេះដោយសារអីដោយសារគាត់ជាមេតបហ្នឹង មេតបហើយមេតបនោះគូថានរណាក៏ចង់បាន ហើយតបនោះមិនមែនមេតបអត់បុណ្យណាមេតបមានបុណ្យបានធ្វើមេតបកើត អញ្ចឹងមានន័យថាបុរសហ្នឹងនៅពេលដែលគាត់មានមន្តស្នេហ៍គឺគាត់មានសមត្ថភាព បាទមែន ពេលដែលមានសមត្ថភាពគឺស្រីស្រីនារីនារីហ្នឹងគឺគាត់ស្រឡាញ់យើង នៅស្រឡាញ់ចូលចិត្ត អូ អានេះបុណ្យបុណ្យមែនហើយបើនិយាយពីរឿងបុណ្យអញ្ចឹងបានណែនិយាយទៅដែលចេះនុព្យួរឲ្យខ្ញុំណែស្រូវខ្ញុំនិយាយទៅកពស់កពស់ហ្នឹងប្រប៉ិនមកប្រាសាទហ្នឹងធំជាងព្រោះវិញនេះស្រូវ បាទ ស្រូវនោះអញ្ចឹងបានខ្ញុំពិចារណាអូហនុមានបុណ្យធំណាស់បានធ្វើកើត បាទ ដល់ដល់ឃើញព្យួរស្រែនោះពូជស្រូវនោះមិនបាច់ចាំធ្វើរោងទេគ្មានភ្លៀងគ្មានចំមោចគ្មានចង្អាណាមកពំទេទុកកែងបលោះបលោះភ្នំនោះណាមើលលក្រហមឆ្អិនឆ្ៅហើយអត់ទឹកសើមដើម្បីគុំស៊ីពុកគុំមិនពុក ចឹងហនុមានធ្វើស្រែដែរកាន់ ធ្វើស្រែបាទធ្វើស្រែអូអញ្ចឹងបានបានឲ្យមកបុនច្រើនណាស់ដល់ទៅបុនច្រើននោះធ្វើស្រែបានពូជច្រើនទៅចឹងនរណាគេធ្វើស្រែភ្នំមួយនេះ លូបលូបឃើញខ្ញុំពងព្យួរក៏ព្យួរក្នុងព្រៃក្នុងព្រៃដល់ព្យួរព្យួរស្រាប់តែទឹកមកហ្មងហូរទឹកទូទូទៅនរណាបហូរទឹកហើយដល់ខ្ញុំខ្ញុំណាចាំមិនពងហូរទឹកពងក៏ព្យួរពងហូរទឹកមកបាត់ហើយបាទបានប៉ុណ្ណឹងឃើញ ឃើញពូចូលធំប៉ុណ្ណឹងហើយខំទៅចាក់តាមបានព្រះអង្គមកទាញឆ្មាហនុមានទូបង្គំចូលរួមជាមួយហនុមានឯងហើយ បាទ នឹងហើយរៀបចំទឹកដីរៀបចំសាសនាទូព្រះបង្គំដែរ បាទ អញ្ចឹងអញ្ចឹងណាមកជួបនឹងណាកូនមកជួបនឹងអ្នកមានបុណ្យអានេះអត់បុណ្យអត់មានទេអត់មានទេអត់មានមិនមកជួបវាគ្មានវិស័យខុសគ្នា ចឹងមានន័យថាគ្រប់មនុស្សម្នាក់ម្នាក់ត្រូវតែសន្សំធ្វើបុណ្យឲ្យរឿយៗ បាទបាទបាទបុណ្យរឿយរឿយបានជួបគ្នាបុណ្យនេះដាក់បុណ្យបានជួបគ្នា ធ្វើបុណ្យរឿយរឿយហើយសន្សំសិលរឿយរឿយមានសិល បាទ កាលណាបើសិនយើងមានសិលហើយវាធ្វើឲ្យពពួកទេវតាមនុស្ស នោះទេពណាខ្លាចយើងតើ អូ យើងមិនទៅគោរពទេទេវតាគោរពយើងទេ មិនចឹង ក៏ឃើញហនុមានទៅហនុមានហៅទៅកិនទៅហៅមកប្រជុំកិនតែក្រៀកបន្តិចហនុមានទៅពីក្រោយណែនណែនដូចអាថ្មប្រាសាទទៅណែនប៉េះ អូ អូហើយនៅឋានប្អិននោះប្អិនកិនហោះទៅដល់ឋានប្អិនជារឿងទៅពិតដល់ហនុមានទៅមែនវាអញ្ចឹងមែនចុះពីចុះពីកន្លែងឲ្យហនុមានអង្គុយ ពេលដែលហនុមានកោះប្រជុំ ទៅទៅ ពេលហនុមានកោះប្រជុំមានប្រើសំលេង អូប្រជុំហើយសួរថាទេវតាទាំងឡាយ អូសួរចឹងប្រយ ហ្នឹងហើយទេវតាទាំងឡាយតំណាក់ការខាងមុខនេះមានទភាពការនៅនគរកុកទ្រក់ បាទ សង្គ្រាមកើតឡើង បាទ តើទេវតាទាំងឡាយដែលនៅឋានលើទាំងប្រមាណជួយទូលព្រះបង្គំទេទេវតារាប់ម៉ឺនរាប់សែនរាប់កោននឹងឆ្លើយឡើងថាទូលបង្គំជួយ សំលេងពេលដែលស្រែកហ្នឹងលឺ ស្រែកលឺបាទលឺ លឺខ្លាំងឯង ដូចជុំទេវតាច្រើនជាងមនុស្សលោកយើងទៀតនោះ ចឹងលឺផ្សាយពេញ មកទូទាំងពីឋានលើ លឺខ្លាំង អី ចឹងមានន័យថារំពងពេញមេឃ កំពងទៅលើអាកាស ពេញតែមេឃ ពេញមេឃ អាយូ អូទេវតាមកដល់កម្រាស់ម៉ាននេះហាត់ស្រែកទៅគូប្រគ្នានោះ អូ ខ្ញុំទួថាឲ្យពិតប្រកបណាដឹងតែជួយ បាទ បាទ សូចបច្ចៈចឹងទៅ ទូចៃទៀតហើយពធនេះនោះក៏ទូបង្គំបញ្ជាក់ដែរ អូដីដី ពធនេះ ដីយើង នៅព្រះអគិនេតនឹង ដីយើងហ្នឹង ដីយើងនឹង បាទបាទ ណែស្រាប់តែដីនឹងនឹងស្រាប់នាងខ្សែសក់គេដើរមកដូចមកអញ្ចឹងដើរមកអញ្ចឹងនាងខ្សែសក់សក់វិញ បាទ មកដល់ណែណាគេនឹងខ្ញុំ បាទ ណាគេខ្ញុំខ្ញុំនៅទៅទៅមកភូមិទៅដីក្នុងព្រៃហ្នឹង បាទ ទៅឃើញខ្ញុំខ្សែសក់សក់វិញតែជុំមកមានការអីថាមកលេងហាន់ម៉ានឯង បាទ អើអើបើមកលេងហើយមួយថែរក្សាខ្ញុំផងមើលខ្ញុំផង បាទ ហើយមានគ្នាប្រហែលនាក់ថាខ្ញុំមាន2នាក់ហើយ2នាក់ប្រុសស្រីថាប្រុសអញ្ចឹងហៅខ្ញុំមកទៅជួបទៅមែន ទៅដើរទៅណែបងឈ្មោះអីបងឈ្មោះអាគីណេតអឺទៅដល់អានោះទៅមកភូមិមុនដំបូងហ្នឹង បាទ ដើរទៅគឺនិយាយថាណែហៅហៅបងមើលគេហៅបងគេបងគីណេតអើយបងណែហនុមានគេមករមកជួបបងឯងឲ្យបងឯងជួយថែជួយគេផងអានឹងដូចជារឿងពិតមិនមែនទៅបិណ្ឌទេណាពិតទេណាហ្នឹង បាទបាទ ណាទៅទាំងខ្លួនហ្នឹងណា ហនុមានទៅ ទៅទៅ បាទ អានឹងជារឿងពិតទៅដល់ហ្មង បាទ ទៅដល់តែណែបងគីនេះបាទណែសពលេងឯងប្រហោងប្រហោងពីពីពីក្រោមមកហ៊ូហ៊ូឆ្លើយឡើងដូចអាយៈតាកាន់ចឹង អូ មានកអើយ យោ ថាណែបងហនុមានគេមករੂបងឲ្យជួយ បាទ ជួយវិញតំណាក់ការខាងមុខនឹងគ្រាមសាសនានឹងមានហើយ បាទ ហើយមិនអីទេចាំពេលដល់ដំណាក់កាលយើងនឹងជួយអ្នកហើយនោះអញ្ចឹងបងគេនេះគេជួយហើយញឹមតែតក់គេថាអញ្ចឹងណា បាទ ចូលដូចជាគ្នាមនុស្សដូចជាគ្នាជួយផ្សេងបានមុនដំបូងគេបានបានជួយប៉ុណ្្នឹងឯងអូអញគុណព្រះហើយពធនេះលោកជួយហើយពេលជាជំនះហើយ បាទ ហឹមញឹមតែតក់ក៏លោកជួយ បាទ ហើយមើលទៅណាគូខ្ញុំតែតក់នៅកងបលាំងព្រះអង្គមើល បាទ អីដល់មកប៉ុណ្ណឹងធម្មតាលោកលោកអើយលោក ចាំមានន័យថាលោកតាប្រចាំការមកចាំនឹងប្រាសាទនេះប្រហែលឆ្នាំហើយ ហឹមយូរហើយតាំងពីគេមិនតន់នរណាគេសិតតែព្រៃនោះខ្ញុំមកកាប់ព្រៃហ្នឹងមកនៅវត្តតាំងពី79នោះតាំងពីដោះបានមកនោះ តាំងពី79 បាទហើយកប៉ោកនេះខ្ញុំបាគ្មានបានលុយណាគេឲ្យលុយកាក់អីទេហើយព្រៃតាមនេះគ្មានកត់គ្មានអីទេ ពីពីមុនពីពីមុននោះលោកតា បាទ អូយជុំមានន័យថាប្រវត្តិតស៊ូមិន អូតស៊ូគ្មានទេណែព្រាយអស័យនេះព្រាយអស័យអង្គលព្រាយតាំងហែទៅចឹងហើយអាត្រៃមកខាងបត់តានោះតែអស័យគ្មានណាហ៊ានកាប់ទេដើមព្រីងដើមអីដើមអីដើមធំទៅអានេះទៅដើមក្រោយក្រោយទេ បាទ មិនដើមក្រោយក្រោយទេហ្នឹងហើយ ប៉ុន្តែมันបានលុយបានអីទេ មានលុយមានកាយណាមានលុយកាយណា ប៉ុន្តែចិត្តតែធ្វើអញ្ចឹងទៅ ចេះតែធ្វើទៅ ចេះធ្វើចេះតែចាំ ចេះតែកាប់ទៅចេះតែធ្វើទៅបានបាយអីខ្លះមកពេលទៅហ្នឹងហើយទៅចេះតែកាប់ចេះធ្វើទៅ ហើយគ្មានថាគ្មានអាណាគេធ្វើទេដែលរំដោះបានមកព្រាយបិសាចវានៅតាមដើមឈើនឹងពោនោះគ្មានអាណាហ៊ានកាប់ទេដើមនំពិលអីនៅក្បែរកុដលោកនោះគ្មានអាណាហ៊ានកាប់ទេខ្ញុំកាប់ខ្ទេច ដើមចន្ទគិរីនេះដើមប៉ុណ្ណឹងចន្ទគិរីនេះដើមប៉ុណ្ណឹងគេឲ្យនៅខាងនោះភូមិគាត់ ទើស ហា ផ្លូវអីវាទើសហ៎ វាមិនទើសផ្លូវអី ស្ដុក ណែឥឡូវក្តារងឿនោះនៅក្រោមកុដនោះក្តារងឿនៅក្រោមកុដនោះ បាទ គេឲ្យប៉ុន្តែគ្មានអាណាហ៊ានកាប់ទេចុះរាប់ពាន់រាប់រយឆ្នាំហើយរាប់ពាន់ឆ្នាំហើយនោះដើមចាំងគិរីធំជាងដំបូងប៉ុណ្ណដំបូងហ្នឹង មិនលោកតាកាប់ទៅអី កាប់លោកគេឲ្យលោកដល់គ្មានអាណាហ៊ានកាប់ អូគេឲ្យលោកធ្វើអីធ្វើទៅ អឺ ខាងណាគេឲ្យ គេប្រសក់នៅមុខផ្ទះគេនេះគេឲ្យលោកចុះមានអាណាហ៊ាន ដើម កាប់ ដើមដើមឈើគេហី ដើមឈើច័ន្ទគិរីដើមច័ន្ទគិរីគេណា ដើមនឹងផ្ទះគេ ផ្ទះគេនោះគេឲ្យលោក តែលោក ទៅគ្មានមានអាណាហ៊ានទៅកាប់ តែលោកតាអត់ខ្លាច អត់ខ្លាចទេកាប់ ខ្ទេច កាប់តិចមុននឹងកាប់ខ្ញុំទៅប្រាប់ដំបូងដល់កម្ពស់ដំបូងដំបូងនោះដំបូងកម្ពស់ដែរកម្ពស់ដែរពីពីនឹងទៅដល់នោះអាថ្មលើនោះកម្ពស់លោកសួយឡើងលើ បាទ មានណាហ៊ានកាប់ទេខ្ញុំកាប់តិចតិចទូមគុំមុននឹងកាប់ទូមគុំទៅប្រាប់ប្រហែលមួយអាទិត្យ ចា ដំបូងអីចឹងប្រាប់ប្រាប់ថាមុននឹងមួយអាទិត្យហើយអ្នកដែលនៅយូរហើយរាប់រយឆ្នាំអីក៏ដោយឥឡូវទូបង្គំនឹងប្រសង់ឬអ្នកមានបុណ្យឬស្ដេចអង្គណាគេត្រូវការហើយយើងមកនៅយូរហើយឥឡូវខ្ញុំនេះអត់ទាទាពាក់ខែទាពាក់ថ្ងៃអីទេអត់ទេឥឡូវកាន់តែ7ថ្ងៃហ្នឹងនាំកូនចៅចេញឲ្យផុតពីកន្លែងហ្នឹងកុំរឹងទៅតឹងនឹងទូព្រះបង្គំកាប់ខ្ទេច អត់ខ្លាចព្រាយ អូអត់អត់អត់ខ្លាចព្រឹកអត់ខ្លាចទេអត់ខ្លាចទេ ចឹងហនុមានខ្លាំងមែនចឹង តែមែនទៅគុំគុំមិនខ្លាច ហើយមានកាលនោះពេលដែលប្រាប់ហ្នឹងមានឧទ្ទេសនាមថាខ្លួនឯងជាហនុមានណា បាទខ្លាចគេដឹងទៅគេដឹងបើបើបើមិនមានបុណ្យមានអាណាគេហ៊ានគេហ៊ានទៅធ្វើទេគ្មានទេ ដល់ពេលពេលដែលលោកតាផ្ដាំហើយអញ្ចឹងអ្នកដែលគេហ្នឹងគេបានតែប្រាប់លោកតាវិញអត់ បាទ គេបានតែប្រាប់លោកតាវិញថាឥឡូវអាចកាប់បានហើយគេចេញ អឺខ្ញុំកំណត់ បាទ កំណត់ថា7ថ្ងៃ7ថ្ងៃបើថាកន្លះខែថាកន្លះខែអញ្ចឹងហ្មងថាអញ្ចឹងណានាំកូននាំចៅចេញទៅវាគេចេញហើយដល់ចេញកាប់ អូនៅពេលដែលកំណត់ហើយគឺដឹងថាគេចេញហើយកាប់ដល់ កាប់ហើយបាទអាហ្នឹងគេកំណត់និយាយគ្នាកំណត់អញ្ចឹងហ្មងអត់មាននិយាយថាថែមថយអីណាអត់មានទេ កាលនោះគេរកគ្រូធំធំមកដើម្បីកាប់ឯង អូគ្រូ តែអត់ហ៊ានទាំងអស់ អឺគ្រូណាគេហ៊ានទេ ប៉ុន្តែហនុមានអត់ គ្រូមានគ្រូណាគេហ៊ានទេ តែហនុមានអត់ បាទ អត់ខ្លាចទេហើយ គ្រូចឹង អត់ខ្លាចទេ អូ អត់ខ្លាចទេកាន់តែប្អិនចុះពីតំណែងប្រូយពីកន្លែងអុយឋានមហាអង្គុយអីគិនមើលតម្រងមកអាអាអាទើមទេវតារុក្ខទេវតាអីហ្នឹងងាប់ហើយអ្នកតាអីវ៉ានោះកាន់តែឃើញហានមានទៅក្នុងនោះ សត្វតែពួកទាំងអស់ហ្នឹងសត្វតែគោរពមហាទេព បាទបាទ តែគោរពមហាទេពអីចឹងណាអូ ខ្ញុំដើរទៅឃើញទៅមិត្តនិមិត្តឃើញយើងកាន់តែប្អិនអូឲ្យមកហានមានអង្គុយនោះកន្លែងប្អិនហ្នឹងណា ដល់មានបុណ្យណាបានធ្វើកើតគ្មានបុណ្យធ្វើមិនកើតទេ ចុងក្រោយគឺត្រូវតែមានបុណ្យ បាទមានបុណ្យបាទមានបុណ្យបានធ្វើកើតគ្មានបុណ្យមិនអាចប្រកាសអសោហើយគ្មានអាណាគេស្ដាប់ហើយធ្វើមិនកើតទេហើយដល់តែពេលឃើញទៅធ្វើចាក់ដែងដោយក៏ភ្លើងកើតជាទឹកយើងចាំមើលអានេះមិនតាន់កាន់តែប៉ុណ្្នឹងកើតជាទឹកកាន់តែថាថាមកនេះចាំមើលដល់ដំណាក់កាលដល់ទៅទៅក៏ភ្លើងនឹងទៅជាទឹកមែនតាមត្រូវមែនពិភពលោក បាទ ណែខ្លាយថ្វាយអង្គមណែអូមនុស្សយើងខ្លាយទឹកឯបាញ់អីឯបាញ់ក៏ អត់ខ្លាច ភ្លើងបាញ់ អត់ខ្លាចអាជាតិរំសេវគ្រាប់សំណទេហនុមាននោះ មិនខ្លាចទេមិនខ្លាចទេកុំមកយកអញ្ចឹងយកមកនោះវាមានមានន័យមានប្រយោជន៍ទេបាទ លោកតានិយាយអញ្ចឹងអត់ខ្លាចថៃវាស្ដាប់លឺហើយវាខឹង អូអានឹងដូចជាវាថាវាមិនដេញយើងទេយើងត្រូវដេញវា អូអត់ខ្លាចវាស្ដាប់លឺហើយវាខឹងវាប្រើអាប អូ មក ប្រើចុះហើយប្រើប៉ិនពីងមកចុះនិមិត្តឃើញទៅបិណ្ឌឃើញហើយឲ្យថាប៉ិនពីង បាទ ក្នុងថ្ងៃគ្មានប៉ិនពីងទេប្រើបើលេងមកលេងមកអឺទូបង្គំនៅរងចាំមកចុះប៉ិនពីងចុះបើអាពីងពីងនឹងមកទៅជាទឹកទៅតើឯងគិតយ៉ាងម៉េចនេះ គេថា ឯងប្រមាថគេចង់បាញ់សម្រាប់គេហ្នឹងឯងប្រមាថគេមកបំអាខ្លះដើរមកអាខ្លះវាមកអាខ្លះលូនមកខ្វះទេស្វែងគុំណានប៉េះ ឃើញខ្មែរយើងមិនមាត់មិនមាត់ធ្វើឯងផ្កើន នេះក្នុងទៅបិណ្ឌណាដល់ដំណាក់កាលខាងក្រោយនេះគ្រាន់តែតាំងពីផ្ទះខ្ញុំមកមកដល់វត្តឯងយើងពីនោះទៅរហូតដល់ដូនទាវដល់នៅពលរវងអីដៃមិនសិតទៅនោះមកគប់ខេតទាំងអស់មករស់ហនុមាន អូសបិន មកនិមិត្តដូចដូចជារឿងពិតចឹង នេះនេះនេះគ្រាន់តែជានិមិត្តហើយនឹងសបិនទេ បាទនិមិត្តបិណ្ឌទេវាជារឿងពាក្យថាភាកខាងក្រោយតិចដល់ភាកហ្នឹងគឺតាមខេត្តដទៃស្ដាយជីវិតហើយមកហើយស្ដាយជីវិត ឃើញលោកតាលើកចំចំនេះខ្ញុំខ្លាចតែពួកថៃវាប្រើអាអំពើអាបធ្មប់ផ្លូវខ្មៅធ្វើបាបលោកតាអញ្ចឹងណា បាទហ្នឹងហើយយើងអ្នកនឹកឃើញថាអូហានុមានរឿងអ្វីអ្វីទាំងឡាយការពារទូព្រះបង្គំ បាទ ហ្នឹងហើយអាហ្នឹងគេរឿងហ្នឹងអញ្ចឹងណា អញ្ចឹង បាទ អញ្ចឹងគឺប្រកាសថាអត់ខ្លាច បើបើយើងចុះញោមអញ្ចឹងធ្វើអត់កើតទេបើយើងខ្លាចអញ្ចឹងពួកអីយើងបាមកសក់មកគប់ទាំងអស់របស់មានរបស់មានកាន់ក្នុងដៃហ្នឹងមកសក់មកគប់ទាំងអស់ អូ ទៅចូលទាំងឡាយក្របទាំងឡាយខ្លាយទៅទឹកអ្នកណាធ្វើអំពើអងមកជួបអ្នកណាធ្វើអំពើក្រក់ទៅវិនិច្ឆ័យ កាលថាអំពើនោះអាធ្វើអំពើអាក្រក់នោះវាវិនិច្ឆ័យខ្លួនវាទេមិនបាច់មកដល់ទូបង្គំទេ អញ្ចឹងមានន័យថាដូចពួកអាអាបអាថ្មប់ថៃហ្នឹងគឺ អូវាមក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 តាមផ្លូវណា មិនបាច់ដល់ឆ្លងដីខ្មែរក៏គាត់នឹងមកដល់ដីខ្មែរហ្នឹងវិនិច្ឆ័យបាន វាធ្វើមិនកើតធ្វើខ្មែរមិនកើតទេធ្វើព្រះមិនកើតទេទូបង្គំណែមិនចេះនិយាយកិននៅមុខផ្ទះខ្ញុំនឹងហើយខ្ញុំទៅបិណ្ឌណាព្រះអង្គព្រះអង្គយកមករងចាំជួយទូបង្គំកិនតែព្រះពុទ្ធនោះណា បាទ ដែលព្រះអង្គបរិនិព្វានហើយហើយព្រះអង្គនិមិត្តទៅឃើញទូបង្គំទូងណែតំណោត5តំណោតឆ្លងទៅនិព្វានហើយស្រេចបាត់ហើយហើយនរណាទៅជួបព្រះពុទ្ធទៅជួបព្រះពុទ្ធនិព្វានមានណាទៅជួបនោះហនុមានទៅជួបហើយនិព្វាននិព្វានមានមានខណ្ឌសីមាអញ្ចឹងទៅខ្ពស់អញ្ចេះខាងនោះនិព្វាននិព្វានពិតប្រាកដមិនមែននិព្វានទៅនៅឋានឯណាទេមិនមែនទេវានៅឲ្យលើខួរក្បាលយើងណាយ និព្វានទៅរកឃើញហើយអ្នកធ្វើអំពើល្អទៅរកនិព្វានឃើញហើយបើមិនធ្វើអំពើល្អដើរចន់និព្វានគុំឃើញដែរ អញ្ចឹងនេះឈ្មោះថានិព្វានហ្នឹងគឺនៅជាមួយយើងនេះ អឺនិព្វានបើយើងធ្វើល្អទៅរកឃើញខ្ញុំទៅឃើញទៅដល់ព្រះអង្គលោកគង់នោះចោលហើយទៅរបងខាងនោះគឺនិព្វាន បាទ ខាងយើងនេះអត់មាននិព្វានទេយើងនិយាយស្បែកចែកអញ្ចឹង បាទ អត់មាននិព្វាននេះដោយឡែកនិព្វានដោយឡែកហើយនៅណាមានអាចទៅនិព្វានបានទៅព្រះអង្គលោកគង់នៅបានព្រះអង្គលោកថាងអានបានណែឯងមករស់ស្ថាគតឃើញហើយណែឯងនៅរស់និព្វានឃើញហើយហនុមានណែឯងព្រះអង្គលោកមិនអោយថាច្រើនទេណែឯងនឹងកាន់ខន្តីណត់អត់ធន់ទៅណែឯងមករស់ស្ថាគតឃើញហើយទៅប៉ុណ្ណឹងប៉ុណ្ណឹង កាន់ខន្តី ខន្តី អំណត់អត់ធន់ បាទ ហើយគោរពតាមធម៌ព្រះអង្គ អូថោព្រះអង្គ បដិបត្តិតាមធម៌ តាមធម៌អ្នកឯងទៅរកតថាគតឃើញហើយ អូអញ្ចឹងមានន័យថានៅពេលដែលចង់ឃើញព្រះទាន់តែគោរពតាមព្រះ តាមព្រះ បដិបត្តិតាមព្រះ តាមព្រះ អ្វីដែលព្រះអង្គបានសម្ដែង សម្ដែង អញ្ចឹងនៅពេលដែលគោរពធ្វើទាំងអស់ហ្នឹងទៅឈ្មោះថាយើងបានឃើញ បានឃើញព្រះពុទ្ធហើយទៅមែនទៅឃើញព្រះពុទ្ធមែនហើយថាព្រះពុទ្ធវេលានិព្វានហ្នឹងនៅពេលភ្នែននិយាយជាមួយទូលបានគុំ ប៉ុន្តែត្រូវតែបដិបត្តិ បាទទៅនេះបាទបាទ ត្រូវតែបដិបត្តិគោរព មិន ធ្វើអំពើ មិន ល្អ តែបាទទៅទៅដែលទៅទៅរកឃើញ អូ អូ អញ្ចឹងប៉ុណ្ណឹង រករកផ្លូវមិនដឹងឃើញទេរកផ្លូវមិនឃើញទេ បាទអញ្ចឹង បាទ អញ្ចឹងអរ តុកតុកបាយយូរវិញ បាទសាធុអរគុណលោកតាច្រើន បាទ អើពុកម៉ែបងប្អូនជាទីគោរពស្រឡាញ់ហើយបើបើយើងនៅតែបន្តសួរលោកតាលោកតានៅតែនិយាយអញ្ចឹង បាទលោកនិយាយបាទ អត់ចេះអស់រឿងទេ ចឹងហើយ បាទ អ្នកដែលមានឧបនិស្ស័យ បាទ អ្នកដែលចង់ឃើញដែលចង់ឮកុំថានៅក្នុងប្រទេសកុំថានៅក្រៅប្រទេសអ្នកណាមានឧបនិស្ស័យនឹងហនុមានពេលនោះដំណាក់កាលណាដែលសង្គ្រាមអ្វីកើតឡើងអ្វីមិនបាច់មកប៉ះពាល់អ្នកទេ បាទ ឃើញទេល្អល្អប្រសើរទេសូមសូមទានជ្រាបទៅ បាទបាទហឹមអញ្ចឹងដោយអំណាច បាទ លោកតាគាត់ផ្ដាំថា បាទ គឺត្រូវតែធ្វើល្អ ហើយធ្វើពើល្អ ធ្វើអំពើល្អកាន់សិលរក្សាសិលអីចឹងណា កាន់សិលល្អបាទ គោរពតាមធម៌វិន័យរបស់ព្រះសម្មាសម្ពុទ្ធបឋមគ្រូ